បាទអរគុណព្រះអង្គតើយើងចូលក្នុងមេរៀនថ្មីរបស់យើងមួយទៀតបាទអញ្ចឹងមេរៀនថ្ងៃនេះមានចំណងជើងថាចូលប្រយ័ត្នចំពោះអំណាចនៃភាពងងឹតបាទខ្ញុំដកស្រង់ខព្រះគម្ពីរកលឹះនៅក្នុងព្រះគម្ពីរអេភេសូជំពូក6ខ12បាទបាទសូមជំរាបអធិដ្ឋានខ្ញុំបន្តិចសូមថ្វាយព្រះពរថ្វាយខប្រគុណដល់ព្រះម្ចាស់ព្រះយេស៊ូវដែលព្រះបានប្រទានពរដល់យើងខ្ញុំរយៈពេលកន្លងមកនេះអរគុណសម្រាប់ពេលវេលាផងដែរដែលព្រះបានញែកសម្រាប់យើងខ្ញុំចូលមករកព្រះជាម្ចាស់ព្រះយេស៊ូវសូមគុំកណ្ដាលចំណោមយើងខ្ញុំបាច់មកដួងចិត្តកំណត់បញ្ញាដើម្បីយើងខ្ញុំបានទទួលបាននូវបន្ទូលថ្មីថ្មីយកទៅអនុវត្តក្នុងការរស់នៅនិងការបម្រើដល់ព្រះជាម្ចាស់សូមថ្វាយព្រះកិច្ចការទាំងអស់នេះក្នុងព្រះនាមអង្គម្ចាស់ដ៏គង់ពបំផុតព្រះនាមអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទអញ្ចឹងប្រធានបទគឺបាទចូលប្រយ័ត្នចំពោះអំណាចនៃភាពងងឹតហើយយើងដឹងហើយថាភាពងងឹតបើយើងនិយាយពីភាពងងឹតមិនមែនពេលយប់ទេប៉ុន្តែភាពងងឹតត្រង់ចំណុចនេះគឺនិយាយអំពីអំណាចដែលយើងមើលមិនឃើញដូចជាវិញ្ញាណអាក្រក់ឬក៏គេហៅពួកមន្តអាគមអូមអាមហ្នឹងអាហ្នឹងយើងហៅថាពពួកបាទអំណាចនៃភាពងងឹតនោះឯងអញ្ចឹងថ្ងៃនេះយើងរៀនអំពីការទាំងអស់នេះបាទចំណុចទី1បាទការតយុទ្ធនឹងម្ចាស់នៃសេចក្តីងងឹតដែលនៅក្នុងព្រះគម្ពីរអេភេសូជំពូក6ខ12បាទបិទយើងរាល់គ្នាមិនមែនតយុទ្ធនឹងសាច់ឈាមទេគឺនឹងពួកគ្រប់គ្រងពួកមានអំណាចនិងពួកម្ចាស់នៃសេចក្តីងងឹតនៅលោកីយ៍នេះវិញហើយទាស់នឹងអំណាចអាក្រក់ខាងវិញ្ញាណនៅស្ថានដ៏ខ្ពស់ដែរបាទឃើញពាក្យចុងក្រោយប្រើពាក្យថាអំណាចអាក្រក់ខាងវិញ្ញាណនៅស្ថានដ៏ខ្ពស់ដែរអញ្ចឹងអំណាចវាមិនលេងលេងមិនលំលំទេបងប្អូនត្រូវប្រយ័ត្នប្រយែងក្នុងនាមជាអ្នកជឿបាទយើងមិនត្រឹមតែរស់ក្នុងភាពជាសាច់ឈាមប៉ុណ្ណោះទេប៉ុន្តែថែមទាំងក្នុងសមរភូមិខាងវិញ្ញាណផងដែរព្រះគម្ពីរបង្រៀនយើងថាឲ្យយើងចេះប្រុងប្រយ័ត្នឲ្យដឹងអំពីអំណាចនៃភាពងងឹតទាំងអស់នោះអញ្ចឹងកន្លែងចំណុចនេះដែលយើងមើលឃើញក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាម៉េចថាយើងមិនមែនតយុទ្ធបាននឹងសាច់ឈាមទេតយុទ្ធសាច់ឈាមយើងមើលឃើញបងប្អូនឃើញហើយថាបើគេហៅគេហ៊ានប្រយុទ្ធគ្នាគេមានកំភ្លើងយើងក៏មានកំភ្លើងកាន់នឹងដៃគេមានអាវុធអីយើងមានអាវុធនឹងដូចគ្នាហ្នឹងគេហៅថាតយុទ្ធនៅខាងសាច់ឈាមដែលយើងអាចមើលគ្នាឃើញហើយយើងត្រៀមបាទផាក់ប្រហែកម្លាំងគ្នាប៉ុន្តែដល់ពេលយើងតយុទ្ធនេះនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ថាម៉េចថាយើងតយុទ្ធនឹងបាទអំណាចអាក្រក់ខាងវិញ្ញាណដែលនៅស្ថានដ៏ខ្ពស់អញ្ចឹងប្រយ័ត្នប្រយែងហើយជាអំណាចបាទងងឹតនៅនាលោកីនេះហើយយើងមើលឃើញសពថ្ងៃនេះនៅគ្រប់ទីកន្លែងហ្នឹងវិញ្ញាណហ្នឹងនៅតែមានប៉ុន្តែសួរថាព្រះចៅម្ចាស់យេស៊ូវគ្រីស្ទបានឈ្នះវាហើយនៅឈ្នះហើយហើយប៉ុន្តែសួរថាវាទៅណាឆ្ងាយពីយើងឯងក្នុងព្រះគម្ពីរប្រាប់ថាម៉េចថាវាអត់ទៅណាទេចូលទៅខាងក្រោមព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងថាវានៅក្បែរក្បែរយើងហ្នឹងឯងអញ្ចឹងយើងត្រូវប្រយ័ត្នការតយុទ្ធរបស់យើងមិនមែនប្រឆាំងនឹងមនុស្សទេគឺនឹងសត្រូវខាងវិញ្ញាណយើងត្រូវតែភ្ញាក់ខាងឯវិញ្ញាណមិនត្រូវពេលប្រហែសឡើយអញ្ចឹងនេះជាចំណុចដែលយើងត្រូវធ្វើបាទចំណុចទី2ធំស្គាល់ថាអ្នកណាជាសត្រូវបាទចំណុចកសាតាំងមានពិតនិងសកម្មបាទខ្ញុំដកស្រង់ក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក5ខ8បាទយើងអានជាមួយគ្នាបន្តិចចូលឲ្យដឹងខ្លួនហើយចាំយាមចុះព្រោះអារក្សដែលជាខ្មាំងសត្រូវរបស់អ្នករាល់គ្នាវាតែងដើរក្រវ៉ែលទាំងក្រហឹងដូចជាសឹងដើម្បីនឹងរកអ្នកណាដែលវានឹងត្របាក់លេបានបាទឃើញទេអញ្ចឹងវាអត់ទៅណាឆ្ងាយពីយើងទេសាតាំងពិតជាមានពិតមែនក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ហើយមានហើយវាមិនមែនអសកម្មទេក្នុងព្រះគម្ពីរបញ្ជាក់ថាម៉េចថាវាសកម្មទៀតវានៅកវ៉ែលយើងនឹងដើរជុំវិញយើងจะមើលមើលរកចំណុចខ្សោយកន្លែងណាដែលយើងខ្សោយវាលោតខំយើងគ្រប់ឃើញទេអញ្ចឹងបានយើងត្រូវប្រយ័ត្នអញ្ចឹងអារក្សមិនមែនជាថ្មដែលមិនមានសកម្មភាពទេតែយើងមើលឃើញរាល់ថ្ងៃយើងគិតថាហើយវាគ្រាន់តែជាចម្លាក់មួយដែលមើលទៅដូចអត់មានសកម្មភាពអីទេបាទប៉ុន្តែវាកំពុងតែស្វែងរកឱកាសដើម្បីវាយប្រហារភាពធ្វេសប្រហែសដែលធ្វើឲ្យយើងងាយរងគ្រោះគ្រប់ពេលវេលានេះគឺជាចំណុចដែលវាកំពុងតែរកឱកាសហើយដែលវាមើលឃើញចំណុចកន្លែងណាមួយឧទាហរណ៍ថាយើងខ្សោយត្រង់ចំណុចអីគេបកែគេហៅថាលួចហ៎អញ្ចឹងវាបង្ហាញឲ្យយើងឃើញរបស់ដែលយើងចូលចិត្តហើយយើងក៏លូកដៃទៅលួចមែនយើងចូលចិត្តកុហកហ៎អញ្ចឹងវាបង្ហាញអាការរបស់នោះធ្វើឲ្យយើង កុហកហើយនៅក្នុងព្រះគម្ពីរក៏បានបញ្ជាក់ប្រាប់ដែរថាអាការទាំងអស់នោះមិនមែនមកពីព្រះអង្គទេប៉ុន្តែមកពីណាមកពីបាទវិញ្ញាណអាក្រក់ទាំងអស់អញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងអញ្ចឹងវារកឱកាសដើម្បីបាទនាំយើងឲ្យទៅធ្វើការទាំងអស់នោះបាទចំណុចខក្នុងចំណុចទី2ធំបាទចំណុចខសត្រូវប្រើការបោកបញ្ឆោតបាទក្នុងព្រះគម្ពីរយ៉ូហានជំពូក8ខ44បាទអ្នករាល់គ្នាមានអរិយសាតាំងជាឪពុកហើយអ្នករាល់គ្នាចូលចិត្តធ្វើតាមតណ្ហាតែគប់ចិត្តដល់ឪពុករបស់អ្នកវាជាអ្នកសម្លាប់គេតាំងពីដើមមកវាមិនបាននៅជាប់ក្នុងសេចក្តីពិតព្រោះគ្មានសេចក្តីពិតនៅក្នុងវាទេកាលណាវាពោលពាក្យភូតោនោះដកចេញអំពីចិត្តវាមកបិទវាជាអ្នកកំពូលហើយជាឪពុកនៃសេចក្តីលោកឯងតែយើងអានមួយទៀតសិនក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក11ខ14បាទហើយសេចក្តីនោះមិនជាអស្ចារ្យឡើយព្រោះអរិយសាតាំងក៏ក្លែងខ្លួនធ្វើជាទេវតានៃពន្លឺដែរបាទអញ្ចឹងបងប្អូនឃើញហើយថានៅក្នុងព្រះគម្ពីរយ៉ូហាននិងព្រះគម្ពីរកូរិនថូសខ្សែទី2នេះបញ្ជាក់ប្រាប់អំពីបាទសត្រូវរបស់យើងនឹងតែតែបោកបញ្ឆោតយើងចំណិចជួនកាលវាក្លែងធ្វើជាទេវតានៃពន្លឺមើលទៅដូចជាត្រឹមត្រូវណាស់ល្អណាស់ចុះមកជួយយើងអូប្រទានឲ្យយើងបាននេះបាននោះបាទចម្រើនយើងចេះចុះប៉ុន្តែយើងភ្លេចគិតថានៅពេលដែលយើងនៅពេលដែលវាចម្រើនយើងនឹងតើផ្លូវដែលវាកំពុងប្រាប់ឲ្យយើងធ្វើអីថ្ងៃត្រូវធ្វើអញ្ចេះឬថ្ងៃត្រូវធ្វើអញ្ចោះប៉ុន្តែយើងត្រូវចេះសង្កេតនៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាម៉េចថាពុកយើងបាទពុកពិតប្រាកដរបស់យើងព្រះដែលបង្កើតយើងនោះព្រះអង្គមិនដែលទាមទារអីពីយើងទេក្រៅតែពីការឲ្យយើងធ្វើអីគេបាទស្ដាប់ប្រកបបាទថ្វាយបង្គំព្រះអង្គតែប៉ុណ្្នឹងឯងក្រៅពីហ្នឹងព្រះអង្គមិនដែលមកទាមទារឲ្យមាន់ស្ងោអញមួយមកឲ្យនេះឲ្យនោះអញតិចមកបាទអញ្ចឹងព្រះអង្គមិនដែលទេអញ្ចឹងតង់ចំណុចនេះយើងត្រូវប្រយ័ត្នប្រយែងព្រោះសត្រូវរបស់យើងតែតែបោកបញ្ឆោតយើងចំណិចក្នុងព្រះគម្ពីរយ៉ូហានជំពូក8ខ44បញ្ជាក់ប្រាប់ថាវាចូលចិត្តបាទកុហកហើយនៅក្នុងជីវិតរបស់វានៅក្នុងខ្លួនរបស់វានឹងគឺដុសចេញមកសុទ្ធតែពាក្យភូតភរពាក្យកុហកនឹងតែម្ដងអញ្ចឹងតោះចំណុចនេះយើងត្រូវប្រយ័ត្នប្រយែងអញ្ចឹងបើយើងធ្វើដូចវានៅក្នុងព្រះគម្ពីរបញ្ជាក់ប្រាប់ថាម៉េចថាយើងបាទមានសាតាំងជាឪពុកទេមិនមែនមានព្រះជាម្ចាស់ជាឪពុកទេអញ្ចឹងយើងត្រូវពិនិត្យមើលខ្លួនយើងថាតើយើងបាននៅក្នុងចំណុចមួយណាអញ្ចឹងមិនមែនអ្វីៗទាំងអស់ដែលមើលទៅល្អសុទ្ធតែមកពីព្រះទេភាពងងឹតច្រើនតែក្លែងខ្លួនជាពន្លឺហើយត្រូវការវិនិច្ឆ័យយើងត្រូវការវិនិច្ឆ័យខាងឯវិញ្ញាណទាំងអស់នោះអញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងចេះគេបាទកុំឲ្យតែគេថាល្អល្អតាមគេគេថាអាហ្នឹងហើយពិតពិតតាមគេមែនទេសេចក្តីពិតយើងអាចរកឃើញនៅក្នុងព្រះគម្ពីរយកមកទឹមយកមកដើម្បីនឹងបាទប្រៀបធៀបថាតើមែនឬក៏មិនមែនបាទយើងចូលក្នុងចំណុចទី3ធំជាមួយគ្នាបាទចំណុចទី3ធំស្គាល់កិច្ចការនៃសេចក្តីងងឹតបាទចំណុចកអំពើបាបនិងការមិនស្ដាប់បង្គាប់ដកស្រង់ក្នុងព្រះគម្ពីរកាឡាទីជំពូក5ខ19ដល់ខ21បាទរីឯកិច្ចការខាងសាច់ឈាមនោះប្រកបច្បាស់ហើយគឺជាសេចក្តីកំផិតសហាយស្មន់ស្មោកគ្រោកអាហាភាថ្វាយបង្គំរូបព្រះមន្តអាគមសពអប់គ្នាឆ្លោះប្រកែកគ្នានេះកំហឹងកោះតែងគ្នាបាក់បែកបាក់ពួកច្រណែនកាប់សម្លាប់ប្រមឹកស៊ីផឹកជ្រុលនិងការអ្វីទៀតដែលស្រដៀងនឹងសេចក្តីទាំងនេះផងហើយខ្ញុំប្រាប់អ្នករាល់គ្នាទុកជាមុនដូចជាបានប្រាប់រួចមកហើយថាអស់អ្នកដែលប្រព្រឹត្តដូច្នេះនោះមិនបានគ្រងព្រះទុកជាមរតកឡើយអំពើបាបនិងការមិនស្ដាប់បង្គាប់ព្រះមានន័យខ្លះច្រើនណាស់ដែលយើងមើលឃើញក្នុងព្រះគម្ពីរកាឡាទីជំពូក5ពីខ19ដល់ខ21ប្រាប់ហើយយើងគេមើលខ្លួនយើងទៅប្រយ័ត្នយើងមានការអស់នោះនៅក្នុងជីវិតរបស់យើងតាំងពីដើមមកបញ្ជាក់ថាម៉េចកិច្ចការខែសាច់ឈាមមានអីខ្លះទី1កំផិតក្បត់សហាយស្មន់សុទ្ធតែដែលយើងមើលឃើញរាល់ថ្ងៃស្មោកគ្រោកអាភាសបាទអញ្ចឹងយើងប្រយ័ត្នប្រយែងរាល់ថ្ងៃនេះរូបភាពអាភាសរឿងសិចរឿងអីពីវាពីការពីវិញគេហៅថាបណ្ដាញសង្គមអីផ្សេងផ្សេងហ្នឹងកន្លែងនេះហើយដែលយើងមើលឃើញប្រយ័ត្នយើងចូលទៅក្នុងការទាំងអស់នោះថ្វាយបង្គំរូបព្រះបាទមុនអាគមសំអប់គ្នាទោះប្រកែកគ្នានេះ កំហឹងតោះតេងគ្នាបាក់បែកបាក់ពួកសុទ្ធតែយើងមើលឃើញសពថ្ងៃហើយទៀតចំណែនកាប់សម្លាប់រមឹកស៊ីផឹកជ្រុលយើងមើលឃើញរួចអស់ហើយនឹងការអ្វីដែរសេរីនឹងការរបស់នេះយើងមើលឃើញសុទ្ធតែបាទជាអ្វីដែរបាទកិច្ចការដែលយើងត្រូវស្គាល់ថានោះជាបាទគេហៅសកម្មភាពរបស់វិញ្ញាណអាក្រក់ឯងកំពុងតែនាំយើងទៅហើយយើងត្រូវស្គាល់បើយើងមិនស្គាល់ពីសកម្មភាពរបស់នោះទេយើងចេះគិតថាដូចជាមិនមានផងប៉ុន្តែតាមពិតនៅជុំវិញខ្លួនយើងទាំងអស់ការទាំងអស់ដែលក្នុងព្រះគម្ពីរនិយាយហ្នឹងសិតតែជាសកម្មភាពរបស់វិញ្ញាណអាក្រក់ដែលកំពុងតែបោកបញ្ឆោតយើងដែលនាំយើងទៅឲ្យបាទធ្វើកិច្ចការងារទាំងអស់នោះអញ្ចឹងយើងត្រូវបាទចេះអង្កេតមើលការទាំងអស់នោះបាទអញ្ចឹងសូមឲ្យយើងបានចូលក្នុងចំណុចមួយទៀតចំណុចខចំណុចកការភ័យខ្លាចការកុហកនិងការភ័ន្តច្រឡំបាទខ្ញុំដកស្រង់ក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក1ខ7បាទបាត់ព្រះទ្រង់បានប្រទានឲ្យយើងមានវិញ្ញាណដែលតែងតែខ្លាចឡើយគឺឲ្យមានវិញ្ញាណដ៏មានអំណាចសេចក្តីស្រឡាញ់និងប្រាជ្ញានិងធឹងវិញបាទយើងអានមួយទៀតនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក14ខ33បាត់ព្រះទ្រង់មិនមែនជាព្រះនៃសេចក្តីវឹកវរទេគឺទ្រង់ជាព្រះនៃសេចក្តីសុខសាន្តវិញដូចក្នុងអស់ទាំងពួកជំនុំរបស់ពួកបរិសុទ្ធដែរបាទការភ័យខ្លាចដែលគ្រប់គ្រងអ្នកមិនមែនមកពីព្រះទេភាពជាបោកច្បល់និងភាពវឹកវរច្រើនតែមកពីភាពងងឹតបាទសេចក្តីងងឹតឬក៏វិញ្ញាណអាក្រក់ព្រះនាំមកនូវសន្តិភាពភាពច្បាស់លាស់និងសេចក្តីពិតនេះបងប្អូនតែចេះអង្កេតអញ្ចឹងនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ច្បាស់ណាស់ទីម៉ូថេខ្សែទី2ជំពូក1ខ7នេះបាទព្រះអង្គអត់ដែលប្រទានឲ្យយើងមានវិញ្ញាណតែតែភ័យខ្លាចទេប៉ុន្តែឲ្យមានបាទវិញ្ញាណដែលមានអំណាចឃើញទេបងប្អូនត្រូវយល់បើកក្បាលមកគឺថាវិញ្ញាណដែលមានអំណាចបាទទី2បាទវិញ្ញាណដែលពេញដោយក្តីស្រឡាញ់ហើយចុងក្រោយវិញ្ញាណដែលពេញដោយប្រាជ្ញានិងធឹងបងប្អូនឃើញទេអញ្ចឹងមិនមែនចេញមកឃើញខ្លាចនេះខ្លាចនោះហើយវិញ្ញាណរបស់នោះខ្ញុំឃើញនៅតែមាននៅក្នុងជីវិតរបស់ទីបរិស័ទមួយចំនួនដោយសារអីគាត់នៅតែមានអាគេហៅថាគំនិតមួយគំនិតអវិជ្ជមានហ្មងការដែលគាត់មិនបានធ្វើផងចេញមកគាត់ដឹងថាអញ្ចេះដឹងថាអញ្ចោះបានហើយតាមពិតនៅក្នុងការកងនេះព្រះជាម្ចាស់បានបង្ហាត់បង្រៀនរួចទៅហើយនេះថាព្រះអង្គមិនដែលប្រទានឲ្យយើងមានវិញ្ញាណអញ្ចឹងទេវិញ្ញាណដែលចេញទៅធ្វើសិនហើយជាមើលមើលព្រោះក្នុងព្រះគម្ពីរនិយាយថាម៉េចថានៅពេលដែលយើងចេញទៅព្រះអង្គគង់ជាមួយព្រះអង្គដឹកដៃព្រះអង្គប្រទានពរមានអំណាចធ្វើកិច្ចការងារទាំងអស់នោះឥឡូវនេះហើយដែលយើងត្រូវមានជំនឿជឿយ៉ាងខ្នោះហើយមួយទៀតឃើញនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1នេះបញ្ជាក់ថាព្រះអង្គអត់ដែលឲ្យវិញ្ញាណដែលវឹកវរទេហើយដែលយើងឃើញនៅក្នុងក្រុមគ្រួសារយើងក្នុងស្ថាប័នមួយនៅក្នុងការងារណាមួយដែលមានភាពវឹកវរកើតឡើងយើងដឹងព្រាមហ្មងថាអូមិនមែនមកពីព្រះទេអញ្ចឹងយើងត្រូវចេះអង្កេតប៉ុន្តែព្រះអង្គប្រទានឲ្យយើងមានអីគេណែសេចក្តីសុខសាន្តនៅក្នុងពួកជំនុំនៅក្នុងស្ថាប័នដែលកំពុងបម្រើព្រះនោះវិញនេះគឺជាអ្វីដែលយើងមើលឃើញអញ្ចឹងកុំឲ្យយើងប៉ន់ច្រឡំអំពីការទាំងអស់នោះហើយយើងចូលក្នុងចំណុចទី4ធំជាមួយគ្នាបាទរបៀបរក្សាការប្រុងប្រយ័ត្ននិងបាទការរឹងមាំបាទអញ្ចឹងចំណុចកពាក់គ្រឿងសឹករបស់ព្រះយើងចូលទៅក្នុងព្រះគម្ពីរអេភេសូរជំពូក6ខ11ចូលពាក់គ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអាចនឹងឈរមាំមួនអស់នឹងឧបាយកលទាំងអបាលមានរបស់អរិយបាទនេះនៅក្នុងព្រះគម្ពីរអេភេសូរជំពូក6ខ11យើងអានច្រើនដងណាស់កន្លែងនេះគឺនិយាយអំពីគេពាក់គ្រឿងសឹករបស់ព្រះនោះឯងហើយគ្រឿងសឹករបស់ព្រះអង្គមានប្រមាណដែលយើងតែងតែអានតែងតែរំលឹកខ្លួនយើងចលិចនោះនេះមាន6ដែលខ្ញុំបានសង្ខេបនៅក្នុងអេភេសូរជំពូក6ពីខ14ដល់ខ18ទី1គឺអីគេសេចក្តីពិតទី2សេចក្តីសុចរិតទី3សេចក្តីជំនឿទី4សេចក្តីសង្គ្រោះទី5ព្រះបន្ទូលរបស់ព្រះនិងចុងក្រោយទី6គឺការអធិដ្ឋានអញ្ចឹងបងប្អូនអង្កេតមើលក្នុងជីវិតរបស់យើងទៅយើងត្រូវពាក់គ្រឿងសឹកទាំង6នេះសេចក្តីពិតធ្វើអីឲ្យមានសេចក្តីពិតនោះយើងនឹងមិនដែលបរាជ័យឡើយសេចក្តីសុចរិតបងប្អូនធ្វើអីក៏ដោយឲ្យមានសេចក្តីសុចរិតនៅក្នុងខ្លួនរបស់យើងចំណេញកុំលំអៀងជំនឿជំនឿជឿយ៉ាងម៉េចជឿថាព្រះអង្គគឺជាព្រះសង្គ្រោះរបស់យើងជឿទៅលើព្រះជាម្ចាស់យេស៊ូវគ្រីស្ទជាព្រះដែលសង្គ្រោះយើងដល់ពេលយើងជំនឿហើយយើងមានសេចក្តីសង្គ្រោះដែលមកពីព្រះជាម្ចាស់ហ ហើយក្រៅពីហ្នឹងគឺថាណែព្រះបន្ទូលយើងត្រូវរៀនឲ្យបានចប់ជួនអានឲ្យបានចប់ជួនជានិច្ចនោះគឺជាអ្វីដែលយើងត្រូវធ្វើនិងចុងក្រោយគឺសេចក្តីអធិដ្ឋានហើយបងប្អូនដឹងហើយថាសេចក្តីអធិដ្ឋាននេះមិនពិបាកតែយើងត្រូវធ្វើទេព្រោះសេចក្តីអធិដ្ឋានយើងអង្គុយនៅកន្លែងនេះក៏យើងអាចអធិដ្ឋានទៅព្រះអង្គបានដែរយើងងើបឡើងពេលព្រឹកឡើងទូសូមព្រះអង្គសូមពរព្រះអង្គអីហោហាយយ៉ាងដែរនោះហើយគឺជាអ្វីដែលយើងត្រូវធ្វើហ្នឹងសុទ្ធតែជាគ្រឿងសឹកដែលយើងត្រូវពាក់វាប្រឆាំងជាមួយនឹងឧបាយកលរបស់វិញ្ញាណអាក្រក់អញ្ចឹងយើងត្រូវដឹងអំពីការទាំងអស់នោះបាទចំណុចខក្នុងចំណុចទី4បាទជោគញាក់រលឹកខាងឯវិញ្ញាណបាទខ្ញុំដកស្រង់ក្នុងព្រះគម្ពីរម៉ាថាយចំពោះ26ខ41បាទចូលចាំយាមហើយអធិដ្ឋានចុះដើម្បីមិនឲ្យកើតសេចក្តីល្បួងនាំចិត្តឡើយឯវិញ្ញាណក៏ប្រុងជាស្រេចមែនតែសាច់ឈាមនៅខ្សោយទេយើងប្រុងប្រៀបមែនទេខ្លះណាយើងប្រុងប្រៀបមែនប៉ុន្តែក្នុងព្រះគម្ពីរវាថាមិនថាសាច់ឈាមយើងនៅតែខ្សោយអញ្ចឹងអញ្ចឹងអ្វីដែលយើងអាចធ្វើបានត្រូវចាំយាមបាទអធិដ្ឋានព្រោះបើមិនអញ្ចឹងទេទេកើតសេចក្តីល្បួងនាំចិត្តយើងដល់រហូតហ្នឹងភាសាបងប្អូនយល់ខ្ញុំប្រងប្រងជាមួយនេះខ្ញុំជឿថាបងប្អូនយល់ហើយបើតែយើងមិនប្រយ័ត្នទេអាសេចក្តីល្បួងចេះនាំចិត្តយើងឲ្យធ្វើនេះធ្វើនោះដែលតបប្រឆាំងមួយព្រះអង្គហើយពេលខ្លះធ្វើហើយបាត់ដឹងអញធ្វើខុសហើយអាហ្នឹងយើងធ្លាប់សុទ្ធតែមានបទពិសោធន៍ទាំងអស់គ្នាអំពីការទាំងអស់នោះអញ្ចឹងក្នុងព្រះគម្ពីរនេះបានបញ្ជាក់ប្រាប់យើងថាម៉េចឲ្យយើងភ្ញាក់រលឹកខាងឯវិញ្ញាណរបស់យើងការអធិដ្ឋានគឺយើងប្រុងប្រយ័ត្នពេលយើងអធិដ្ឋានយើងចេះប្រុងប្រយ័ត្នដែរភាពជឿច្អកខាងឯវិញ្ញាណនាំទៅរកភាពទន់ខ្សោយការតភ្ជាប់បាទជាមួយព្រះអម្ចាស់ជាប្រចាំថ្ងៃនោះគឺជាការចាំបាច់ណាស់បងប្អូនត្រូវធ្វើការនោះព្រោះសេចក្តីអធិដ្ឋានគឺជាការតភ្ជាប់ដូចយើងទូរស័ព្ទមានអស់ថ្មអញ្ចឹងជិះអស់ថ្មបើយើងមិនយកទៅបញ្ចូលទេថ្មហ្នឹងអស់អាលុតហឹបណាតែលុតទៅចាប់អត់មានធ្វើអីកើតទេយើងដូចគ្នាពេលខ្លះយើងចិត្តអស់ថ្មប៉ុន្តែយើងធ្វើម៉េចសេចក្តីអធិដ្ឋានឲ្យដែលជួយឲ្យយើងចាប់ដើមបាទមានកម្លាំងហើយមានគ្រប់ទាំងប្រពរដែលភ្ជាប់នឹងព្រះអម្ចាស់ឡើងវិញបាទចំណុចកក្នុងចំណុចទី4ធំចូលប្រឆាំងនឹងអរិយហើយឈរជាមួយនឹងព្រះបាទដែលខ្ញុំដកស្រង់ក្នុងព្រះគម្ពីរយ៉ាកុបចំពុក4ខ7ដូច្នេះត្រូវចោះចូលចំពោះព្រះហើយតស៊ូនឹងអរិយវិញចុះនោះវានឹងរត់ចេញពីអ្នករាល់គ្នាទៅបាទនេះហើយគឺជាអ្វីដែលខ្ញុំបានដាក់ក្នុងចំណងជើងគោនេះថាប្រឆាំងនឹងអរិយអញ្ចឹងព្រះអង្គឲ្យយើងចោះចូលមួយព្រះចអង្គចាស់រហូតប៉ុន្តែប្រឆាំងមួយវាតស៊ូវាអញ្ចឹងនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់ការហ្នឹងហើយយើងមិនមែនជាមនុស្សមានទីពឹងទេយើងត្រូវដឹងអីទេពេលយើងឈរជាមួយព្រះសត្រូវវាដកថយប៉ុន្តែបើថាយើងពឹងកម្លាំងខ្លួនឯងតែបន្តិចទៅយើងបាក់ចិត្តបាក់គេហៅថាកម្លាំងចិត្តរបស់យើងធ្លាក់ចុះទៅហើយហើយយើងគិតថាអត់មានព្រះប៉ុន្តែដល់ពេលយើងពឹងព្រះអង្គយើងនៅតែមានកម្លាំងទៅមុខរហូតហ្នឹងខ្ញុំមានបទពិសោធន៍ការនេះច្រើនណាស់នៅពេលដែលខ្ញុំធ្លាក់ទឹកចិត្តនៅពេលដែលខ្ញុំមានភាពដូចជា stress ហ្នឹងគេប្រើពាក្យថាធុញថប់ណាអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមជួបរកព្រះអង្គព្រះអង្គចេះតែចម្រើនយើងឲ្យឡើងហោះទៅជាមួយព្រះអម្ចាស់ក្នុងព្រះពីអេសាយបញ្ជាក់ប្រាប់ចឹងថានៅពេលដែលយើងពឹងដល់ព្រះអង្គយើងនឹងមានកម្លាំងហោះឡើងដូចជាស្លាបឥន្ទ្រីចឹងនេះហើយគឺជាអ្វីដែលយើងមើលឃើញផងចំណុចនេះចឹងត្រូវតែចុកចូលជាមួយព្រះអង្គហើយប្រឆាំងជាមួយអរិយជានិច្ចបាទយើងចូលក្នុងចំណុចចុងក្រោយចំណុចទី5បាទដើរក្នុងពន្លឺបាទខ្ញុំដកស្រង់ក្នុងព្រះគម្ពីរអេភេសូជំពូក5ខ8បាទបាត់កាលពីដើមអ្នករាល់គ្នាក៏ងងឹតដែរតែឥឡូវនេះវិញបានភ្លឺក្នុងព្រះអង្គម្ចាស់ដូច្នេះចូលដើរដូចជាមនុស្សភ្លឺចុះបាទចឹងពីមុនយើងក៏ងងឹតហើយអ្នកផ្សេងផ្សេងដែលគេមិនទាន់ជឿព្រះអង្គក៏គេនៅងងឹតនៅឡើយប៉ុន្តែធ្វើម៉េចដើម្បីនាំវាចូលក្នុងពន្លឺបានក៏យើងចេញទៅផ្សាយមិនល្អឲ្យពួកគេដែរចឹងនៅពេលដែលយើងចូលក្នុងពន្លឺហើយកុំឲ្យយើងដើរទៅក្នុងភាពងងឹតទៀតព្រោះយើងដឹងហើយថាដើរក្នុងភាពងងឹតយ៉ាងម៉េចរាវរហូតហ្នឹងប៉ុន្តែបើយើងដើរក្នុងពន្លឺមើលឃើញទាំងអស់ហើយអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើហ្នឹងសុទ្ធតែជាពន្លឺដែលបំភ្លឺយើងអញ្ចឹងឥឡូវនេះយើងជាពន្លឺរបៀបរស់នៅរបស់យើងគួរតែឆ្លុះបញ្ចាំងពីព្រះពន្លឺតែតែយកឈ្នះលើភាពងងឹតបាទនេះគឺជាអ្វីដែលយើងមើលឃើញក្នុងព្រះគម្ពីរអេភេសូជំពូក5ខ8បានបង្ហាត់បង្រៀនយើងហើយសូមឲ្យព្រះបន្ទូលនេះបានពេញដោយប្រគុណប្រពរសូមឲ្យព្រះបន្ទូលបានចម្រើនជាបរិណៈរបស់គ្នាបានយ៉ាងបរិបូរណ៍បាទ បែកទាំងទាំងលើ